إن الحمد لله نحمده ونستعينه ونستغفره ونستهديه ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله صلى الله عليه وعلى آله وأصحابه وسلم تسليمًا كثيرًا أما بعد فيا أيها المسلمون أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون مفهوم الإسلام تنلاي كثير الآن ចូលគោរពនឹងការផ្លាយទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាដោយអនុវត្តឲ្យបានត្រឹមត្រូវនឹងខ្ជាប់ខ្ជួនតាមរាល់បទបញ្ជាទាំងឡាយរបស់ទ្រង់នឹងត្រូវជៀសវាងឲ្យឆ្ងាយអំពីរាល់ប្រការទាំងឡាយណាដែលទ្រង់បានហាមឃាត់មកជាមួយយើងទាំងអស់គ្នាត្រូវដឹងថាការស្វែងរកចំណេះវិជ្ជាគឺជាកិច្ចការដ៏ចម្បងមួយនៅក្នុងសាសនាអ៊ីស្លាមរបស់យើងវាគឺជាអ៊ីបាដាត ទៅជាបុអាឡោះស៊ុបហានាហូវតាអាឡាវាជាប្រភេទនៃទង្វើល្អនៅក្នុងសាសនាអ៊ីស្លាមហើយវាជាកតាបកិច្ចដែលអាឡោះស៊ុបហានាហូវតាអាឡាបានដាក់តាមរយៈចំណេះវិជ្ជាធ្វើឲ្យបុគ្គលម្នាក់អាចបែងចែករវាងត្រូវនិងខុសតាមរយៈចំណេះវិជ្ជាអាចធ្វើឲ្យបុគ្គលម្នាក់ចេះបែងចែករវាងល្អនិងអាក្រក់តាមរយៈចំណេះវិជ្ជាធ្វើឲ្យបុគ្គលម្នាក់ទទួលបាន ជោគជ័យទាំងនៅក្នុងលោកីយ៍ហើយនិងនៅថ្ងៃបរលោកនៅក្នុងកូរ៉ានអាឡោះស៊ុបហានាហូវតាអាឡាបានមានបន្ទូលថា យរហ្វៃលឡាហ៊ុ អល់ឡាហ៊ុលឡាឌីណា អាមនុ មិនគុម វលឡាឌីណា អ៊ូទុល អិលមា ដារាជាត មានថា អល់ឡាហ៊ុលឡាឌីណា លើកតម្កើង អ្នកដែលមាន អ៊ីម៉ាន នៃ ពួកអ្នក អ្នកដែលមាន ជំនឿ ជាមួយ អល់ឡាហ៊ុលឡាឌីណា តាឡា ក្នុង ចំណោម ពួកអ្នក ហើយនិង អ្នក ទាំងឡាយ ដែលមានចំណេះដឹងនៅឋានៈជាច្រើននៅក្នុងអាយ៉ាត់មួយទៀតអល់ឡាហ៍បានមានបន្ទូលថា قل هل يستوي الذين يعلمون والذين لا يعلمون មានន័យថាតើស្មើគ្នាឬទេរវាងអ្នកដែលចេះដឹងហើយនិងអ្នកទាំងឡាយដែលមិនមានចំណេះដឹងនោះអ្នកទាំងពីរនេះគឺមិនស្មើគ្នានោះទេជាការពិតណាស់អ្នកដែលមានចំណេះដឹងគឺជាអ្នកដែលខ្ពង់ខ្ពស់ បើទោះជាគាត់មានតំណែងតូចតាចប៉ុន្តែអ្នកដែលគ្មានចំណេះដឹងវិញនោះគឺជាអ្នកដែលមិនអាចឈានដល់កម្រិតកំពូលមិនអាចឈានដល់ដំណាក់កាលនៃភាពខ្ពង់ខ្ពស់ពេញលេញនោះទេទោះជាគាត់ជាអ្នកដែលមានតំណែងឬក៏មុខនាយកខ្ពង់ខ្ពស់ក៏ដោយបងប្អូនអ៊ីស្លាមទាំងឡាយសាសានុសិស្សទាំងអស់ជាទីរាប់អានដើម្បីទទួលបាននូវចំណេះដឹងដែលមានប្រយោជន៍ ក្នុងនាមយើងជាអ្នកស្វែងរកចំណេះវិជ្ជាត្រូវប្រកាន់ខ្ជាប់នូវសីលធម៌ល្អមួយចំនួននៅក្នុងនោះទីមួយគឺការអ៊ីខ្លាសទៅជាមួយអល់ឡោះស៊ុបហានាហូវតាអាឡាចូលឲ្យបំណងនៃការរៀនសូត្ររបស់យើងបំណងនៃការស្វែងរកចំណេះវិជ្ជារបស់យើងដើម្បីបុបហេតអល់ឡោះស៊ុបហានាហូវតាអាឡារ៉ាស៊ូលឡោះសល្លឡោះអាឡៃហិវសល្លឹម បានមានប្រសាសន៍នៅក្នុងហាឌីសសហីហ៍មួយថាអ៊ីនណាមលអាម៉ាលូបិននីយ៉ាតមានន័យថាពិតប្រាកដអាម៉ាលទាំងអស់គឺអាស្រ័យទៅតាមនីយ៉តសីលធម៌ទី2ដែលសាសានុសិស្សត្រូវប្រកាន់ខ្ជាប់គឺការហូបចុកកុំឲ្យឆ្អែតពេករួមវាជាកត្តាសំខាន់នាំឲ្យមានភាពខ្ជិលច្រអូសវាជាកត្តាសំខាន់មួយនាំឲ្យមនុស្សចូលចិត្តកេងច្រើនអ្នកដែលហូបច្រើន គាត់នឹងត្រូវការកេងច្រើនហើយនេះជាលក្ខណៈសម្បត្តិរបស់មនុស្សខ្ជិលច្រអូសប៉ុណ្ណោះរ៉ាស៊ូលឡោះសល្លឡោះអាឡៃហិវសល្លឹមបានមានប្រសាសន៍នៅក្នុងហាឌីសមួយដែលគេដាក់អ៊ីម៉ាមអ-ទិរមីឌីហើយវាជាហាឌីសសហីហ៍ដែលលោកបានបញ្ជាក់ប្រាប់ថាម៉ាមាឡាអាដមីយុនវីអានសរ៉ុនមិនបកនិនវីហាសាបិបនីអាដាមអូគូឡាតយុកិមណាសុលបាហូវ៉ៃនកានាឡាមហាឡាតាហ្វាសុលុសុនលីតអាមីហី
وثلث لشرابه وثلث لنفسه من إتها كون شاء آدم من بعد ومفين نوسم فراء ويموي هاي ويشيه أتفل أقرأ تيان قوه ربقانو تي قرب قرآن هاي سمراب كون شاء آدم نوي چم نوي أها داترا وطرون لين كاي ربقات رسن با چم بات من آجي فطر تطول تيان أها نو چو آو تطول تيان أها ترم مو في باي هاي مو في باي تير كي سمراب تك نن مو في باي تير سمراب شاو چن چول سمراب كا دو دن هام ربقات نون نيم يين چي نا سفاي روك چم نوي چي ចាំបាច់ត្រូវតែជៀសវាងឲ្យឆ្ងាយអំពីទង្វើអាក្រក់ទាំងឡាយអំពីប្រការទាំងឡាយដែលជាទង្វើល្មើសច្បាប់អំពីប្រការទាំងឡាយដែលអាឡោះស៊ុបហានាហូវតាឡាហាមឃាត់រូកាកោតខ្លាចទៅជាមួយអាឡោះស៊ុបហានាហូវតាឡាការអនុវត្តតាមបទបញ្ជារបស់អាឡោះជាមូលហេតុចម្បងនាំឲ្យយើងទទួលបាននូវចំណេះវិជ្ជាដែលមានប្រយោជន៍ហើយការសាងបាបកម្មនិងទង្វើអាក្រក់នោះ ជាមូលហេតុចម្បងរារាំងយើងអំពីចំណេះដឹងដែលមានប្រយោជន៍នៅក្នុងកូរ៉ានក្នុងសូរ៉ាអ៊ីលបាការ៉ាអាយ៉ាទី282អាឡោះស៊ុបហានាហូវតាឡាបានមានបន្ទូលថាវត្តកុលឡោះវយុអាលលីមុគុមុលឡោះវល្លោះបិគុលលីស័យអ៊ីលមមានន័យថាឲ្យចូលពួកអ្នកកោតខ្លាចទៅជាមួយអល់ឡោះនោះអល់ឡោះស៊ុបហានាហូវតាឡានឹងបង្រៀនពួកអ្នកនឹងផ្ដល់ចំណេះវិជ្ជាដល់ពួកអ្នកអល់ឡោះស៊ុបហានាហូវតាឡាគឺជាអ្នកដឹង ចំពោះអ្វីៗទាំងអស់នៅក្នុងអាយ៉ាត់មួយទៀតនៃសូរ៉ាអ៊ីលអាំហ្វាលគឺអាយ៉ាត់ទី29អល់ឡោះស៊ុបហានាហូវតាឡាបានមានបន្ទូលថាយាអាយូហលឡាឌីណាអាមានូអ៊ីនតតកុលឡោះយាជអាលឡាគុមហ្វុរកានាមានន័យថាបណ្ដាអ្នកទាំងឡាយដែលមានអ៊ីម៉ានប្រសិនបើពួកអ្នកកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាពិតប្រាកដនោះអល់ឡោះនឹងធ្វើឲ្យពួកអ្នកអាចវិនិច្ឆ័យរវាងត្រូវនិងខុសបានឧលមាទាហ្វស៊ីរ បានបកស្រាយបន្ទូររបស់អល់ឡោះស៊ុបហានាហូវតាឡាថាយាជអាលឡាគុមហ្វុរកានាមានន័យថាអល់ឡោះធ្វើឲ្យពួកអ្នកអាចបែងចែករវាងត្រូវនិងខុសមានន័យថាអ៊ីលមានយូហ្វារីកូនាប៊ីហ៊ីបៃនលហកវលបាតិលមានន័យថាអល់ឡោះស៊ុបហានាហូវតាបានផ្ដល់ឲ្យពួកអ្នកនៅចំណេះដឹងនៅចំណេះវិជ្ជាដល់ពួកអ្នកអាចបែងចែករវាងត្រូវហើយនិងខុសបានអ៊ីម៉ាមអ៊ូស-ស៊ាហ្វីអ៊ីរ៉ៃម៉ាឡោះបានមានប្រសាសន៍ថា شكوت إلى وقيء سوء حفظي فأرشدني إلى ترك المعاصي وأخبرني بأن العلم نور ونور الله لا يهدى لعاصي من إتاك جمبان تؤمنت آي برابتكان تون بكشم برابتكان شير بكشم بكي أمبي هيب ساوي نكا چون چام ربكشم نبينو قد بان لاي نوم كشم أي بحبان چاو نو بركا معصيات أي قد بان برابكشم تا ចំណេះវិជ្ជាគឺជាពន្លឺហើយពន្លឺរបស់អល់ឡោះស៊ុបហានាហូវតាឡាគេនឹងមិនផ្ដាល់ឲ្យទេសម្រាប់អ្នកដែលសាងបាបកម្មផ្សេងៗនោះហើយដូច្នេះប្រសិនបើយើងចង់ទទួលបាននៅចំណេះដឹងដែលមានប្រយោជន៍ពីអល់ឡោះស៊ុបហានាហូវតាឡាថែរក្សាការពារខ្លួនយើងអំពីប្រការអាក្រក់ទាំងឡាយអំពីទង្វើបាបកម្មទាំងឡាយដែលអល់ឡោះស៊ុបហានាហូវតាឡាហាមឃាត់សរសើរនោះសោះទាំងឡាយជាទីរាប់អានជាការពិតណាស់ ដើម្បីទទួលបានចំណេះវិជ្ជាចាំបាច់ត្រូវតែមានការអត់ធ្មត់ចាំបាច់ត្រូវតែស្វាស្វែងប្រឹងប្រែងដើម្បីស្វែងរកចំណេះវិជ្ជាចាំបាច់ត្រូវតែមានការតស៊ូនិងឧស្សាហ៍ព្យាយាមហើយមានភាពនឹងនៅក្នុងការស្វែងរកចំណេះវិជ្ជាផ្ដោតអារម្មណ៍នៅក្នុងការស្វែងរកចំណេះវិជ្ជាហើយសាបគប់អ្នកដែលរៀនសូត្រសាបគប់អ្នកដែលមានចំណេះដឹងដូចជាទូនទួនហើយនិងអ្នកដែលមានចំណេះដឹងលើយើងហើយត្រូវ ចំណាយពេលវេលាដើម្បីទទួលបាននៅចំណេះដឹងព្រោះចំណេះដឹងមិនមែនជាអាហារដែលយើងត្រូវការហូបត្រឹមតែមួយពេលនោះទេដើម្បីទទួលបានចំណេះដឹងគឺចាំបាច់ត្រូវតែលះបង់នៅពេលវេលារបស់ខ្លួនអ៊ីម៉ាមអ៊ូស-ស៊ាហ្វីរ៉ៃម៉ាឡោះបានណែនាំនៅគោលការណ៍មួយចំនួនដើម្បីទទួលបាននៅចំណេះដឹងដោយគាត់បានមានប្រសាសន៍ថាអខីលន់តនាលអ៊ីលម៉ាអ៊ីឡាបិសិតតិន سأمبيك عن تفصيلها ببياني ذكاء واجتهاد وبلغة وصحبة أستاذ وطول زمان من إتا بمقون جمنا بيشي نأنا من آي تطول بانو تي لك لين تا نأبان فر نوكي كا برمو يانني يوم نمبراب نأ أمبي فيب لمأت
ในกิจการแตงประมวยยางนี่ตีมวยคือเตรียมเพียบเชี่ยวไวเตรียมเพียบมัดจัดในขนมกาศึกษาเรียนสูตรตีปีคือกาปรังปลายสวัสดิ์ดำไปสวัยดอกชิมนาวิจีตีใบคือกาต่อสู้กาอุตสาห์ชี้ยิ้มหายตีบุญคือเตรียมดาวอารมณ์เตรียมในเอาไว้ได้เพื่อเอายังกรุบกรอนในขนมการุ่นนึงดำไปสวัยดอกชิมนาวิจีมีนอาหุบจกเตรียมអ្វីមួយដែលរក្សាអារម្មណ៍យើងមិនឲ្យបែកចេញអំពីការរៀនសូត្រហើយមួយទៀតគឺការសែបគប់ទួនដែលបង្រៀនយើងការសែបគប់អ្នកដែលចេះដឹងហើយចុងក្រោយទី6គឺប្រើពេលវេលាយូរអ្នកអាចខ្លាយជាអ្នកមានក្នុងរយៈពេលខ្លីប្រសិនបើអល់ឡោះស៊ូផានូតាឡាបើកឲ្យអ្នកប៉ុន្តែប្រសិនបើអ្នកចង់ខ្លាយទៅជាអ្នកដែលមានចំណេះដឹងជ្រៅជ្រះគឺចាំបាច់ត្រូវតែចំណាយពេលវេលាយូរយ៉ាហ្យាប៊ីនអប៊ីកាធីររ៉ៃមអល់ឡោះបានមានប្រសាសន៍ថាឡាយុស្តតាអ៊ុលអ៊ិលមបិរ៉ាហាទីលជីស៊មមានន័យថាចំណេះវិជ្ជានឹងមិនអាចទទួលបាននោះទេចំពោះបុគ្គលដែលចង់ឲ្យខ្លួនឯងបានសម្រាកបានស្រណុកសុខស្រួលនោះហើយយើងទាំងអស់គ្នាត្រូវដឹងកិស្សានប៊ីមូសាអាឡៃសាឡាមនៅពេលនប៊ីមូសាតាមខីឌីរនៅពេលដែលនប៊ីមូសាស្វែងរកខីឌីរដើម្បីស្វែងរកចំណេះវិជ្ជានៅក្នុងកូពីអល់កូរ៉ានអល់ឡោះស៊ូផានូតាឡាបានមានបន្ទូលប្រាប់យើងថានប៊ីមូសាបានមានប្រសាសន៍ទៅកាន់ខីឌីរថាអលអតប៊ីអ៊ូកាអាឡាអានទូអល់លីមានីមីម៉ាអ៊ុលលីមតរុស្ដាមានន័យថាតាអ្នកអនុញ្ញាតឲ្យខ្ញុំតាមអ្នកឫទេក្នុងលក្ខខណ្ឌដើម្បីឲ្យអ្នកបង្រៀនខ្ញុំវិញនៅចំណេះវិជ្ជាដែលត្រឹមត្រូវចំណេះវិជ្ជាដែលល្អប្រសើរដែលអល់ឡោះស៊ូផានូតាឡាបានបង្រៀនដល់អ្នកនោះសាសានុសិស្សទាំងឡាយជាទីរាប់អានពេលដែលយើងសិក្សារៀនសូត្រគឺជាពេលដែលយើងត្រូវហ្វឹកហាត់ពេលដែលយើងសិក្សារៀនសូត្រគឺជាពេលដែលយើងត្រូវតស៊ូព្រោះនេះគឺជាសមរភូមិសវិលិលាជាការតស៊ូជំនះនឹងសវៈតស៊ូជំនះនឹងតណ្ហាតស៊ូជំនះនឹងការខ្ជិលច្រអូសតស៊ូជំនះនឹងសៃតានដើម្បីទទួលបានចំណេះវិជ្ជាប្រសិនបើយើងមករៀនសូត្រហើយចង់ឲ្យខ្លួនឯងស្រណុកសុខស្រួលចង់ដេកស្រួលចង់ហូបចុកស្រួលដោយមិនមានការលះបង់នោះចំណេះវិជ្ជានឹងមិនអាចកើតមានដល់អ្នកនោះទេអ៊ីបនុលជូស៊ីរ៉ាហ៊ីមអល់ឡោះបានប្រសាសន៍ថាاعلم ان الراحه لا تنال بالراحه ومعالي الامور لا تنال بالراحه فمن زرع حصد ومن جد وجد មានន័យថាចូលជ្រាបថាការស្រណុកសុខស្រួលមិនកើតឡើងចំពោះអ្នកដែលចង់ស្រណុកសុខស្រួលនោះទេមានន័យថាភាពស្រណុកសុខស្រួលមិនអាចកើតឡើងនោះទេតើតែមានការលះបង់តើតែមានការលំបាកទើបយើងអាចបដូរយកមកវិញនៅភាពស្រណុកសុខស្រួលនៅពេលចុងក្រោយនៅក្នុងកូពីអល់កូរ៉ានអល់ឡោះបានបន្ទូលថាអ៊ីនណាមអល់អ៊ូស្រីយូស្រាមានន័យថាពិតប្រាកដណាស់ជាមួយនឹងការលំបាកគឺមានភាពងាយស្រួលមានន័យថាភាពងាយស្រួលគឺស្ថិតនៅពីក្រោយការលំបាកហើយដូច្នេះប្រសិនបើយើងចង់ឲ្យឆាកជីវិតរបស់យើងបន្តពីបញ្ចប់ការសិក្សានេះមានក្លាយជាអ្នកមានចំណេះដឹងក្លាយជាអ្នកដែលមានភាពងាយស្រួលនោះត្រូវទ្រាំលំបាកនៅក្នុងវ័យដែលយើងកំពុងសិក្សារៀនសូត្រនេះប៉ុន្តែប្រសិនបើយើងចង់ឲ្យខ្លួនឯងស្រណុកសុខស្រួលនៅពេលនេះយើងអាចប្រឈមនឹងការលំបាកក្រោយពេលដែលយើងចាកចេញពីទីកន្លែងរៀនសូត្រនេះហើយដូច្នេះទើបអ៊ីបនុលជូស៊ីក៏បានបញ្ជាក់ប្រាប់ថាអ៊ីឡមអានរ៉ាហាតាឡាទូណាលប៊ីររ៉ាហាត្រូវដឹងថាភាពស្រណុកសុខស្រួលគេមិនអាចទៅដល់វានោះទេគេមិនអាចទទួលបានវាដែលយកភាពស្រណុកសុខស្រួលទៅបដូរនោះទេគឺចាំបាច់ត្រូវតែយកការនឿយហត់ចាំបាច់ត្រូវតែយកការលំបាកចាំបាច់ត្រូវតែយកការលះបង់ទៅបដូរវាមាលិលអ៊ុមូរឡាទូណាលប៊ីររ៉ាហាកិច្ចការគង់ពោះទាំងឡាយកិច្ចការធំដុំទាំងឡាយកិច្ចការល្អល្អទាំងឡាយมันអាចទទួលបាននោះទេតាមរយៈការស្រណុកសុខស្រួលនោះប្រសិនបើចង់ទទួលបានការងារដែលមានលក្ខណៈធំធេងចង់ទទួលបានអ្វីដែលមានលក្ខណៈគង់ពោះចាំបាច់ត្រូវតែទ្រាំលំបាក فمن زرع حصد ومن جد وجد បុគ្គលណាហើយដែលគាត់សាព្រោះឬដាំដុះអ្វីមួយគាត់នឹងអាចប្រមូលផលពីអ្វីដែលគាត់សាព្រោះឬដាំដុះនោះ
هاي بكل نا هاي دا كوت برنج برنج كوت نن تطول بان لطا بحل جم ناي نا دا من سابرو نا دا من دام دو سو تا نو را دي برمول بحل تا كوت مين اوي دام باي برمول بحل نن كي ساسا نو ساه تنغ آه جي تي رب آن نو نيم ين جي نا ساكسا رين سوت نو جم ناي ويشي دا مين برياو جم باي تري تا آن وو تام جم ناي ويشي دا ين دن هاي بصف ساي جم ناي ويشي ترم تري دا ين دن تي كان منو دا تي نو تي بفو آو جم ناي ويشي ربا ين دال نو بحل برياو جبن لين دا ين نكنا قبي القرآن الله سبحانه وتعالى باني منتوتها والعصر إن الإنسان لفي خسر إلا الذين آمنوا وعملوا الصالحات وتواصوا بالحق وتواصوا بالصبر من تسبات نقبلي منو تنغ أثد نكنا كاكات بان لك لين تانيك تنغ لاي دامين إيمان سبو الله سبحانه وتعالى هاي قد فرن عمل صالح هاي قد رمشا كني أوي អនុវត្តនៅប្រការដែលជាការពិតដំណាំផ្សាយគ្នាចំពោះប្រការត្រឹមត្រូវនិងដំណាំផ្សាយគ្នាឲ្យមានការអត់ធ្មត់មានន័យថាអ្នកដែលរួចផុតអំពីការខាត់បងគឺអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះហើយអ្នកដែលធ្វើនៅអាម៉ាសាឡៃបន្ទាប់ពីមានអ៊ីម៉ានគឺគាត់អាម៉លហើយធ្វើនៅអាម៉ាសាឡៃហើយក្រោយមកគាត់ដាក់វ៉ាស់មនុស្សទៅរកប្រការត្រឹមត្រូវដល់គាត់ដឹងនោះអូឌុបិលឡាហ៊ីមីនាស់ស៊ៃតានិររ៉ាជីម Bismillahirrahmanirrahim. Qul huwallahu ahad, Allahus samad, lam yalid wa lam yulad, wa lam yakul lahu kufuwan ahad. Barakallahu li wa lakum fil kitab was sunnah wa nafa'ani wa iyyakum bima fi min al ayati wal hikmah. Aqulu ma tasma'un wa astaghfirullahi li wa lakum wa lisairil muslimin min kulli dhanb. Fastaghfiruhu innahu huwal ghafurur rahim.